អ្នកវិភាគថាលោកហ៊ុនសែនគួរឈប់រំលោភតួនាទីនាយករដ្ឋមន្ត្រីដែលតំណាងឲ្យស្ថាប័ននីតិប្រតិបត្តិនិងបញ្ឈប់ការជ្រៀតជ្រែកស្ថាប័នតុលាការជុំវិញការថ្លែងសារជាសាធារណៈអំពីរឿងដែលកំពុងស្ថិតក្នុងដៃតុលាការការលើកឡើងនេះដោយសារតែលោកហ៊ុនសែនបានយករឿងឯកជនភាពបុគ្គលដែលតុលាការកាត់ក្តីជាអសាធារណៈនោះទៅនិយាយជាសាធារណៈដែលធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់សិទ្ធិពលរដ្ឋគ្រប់រូបបាទលោកមួងណារ៉េតរាយការណ៍ព័ត៌មាននេះរដ្ឋធម្មនុញ្ញមាត្រា51ចែងថាអំណាចទាំងអស់ជារបស់ប្រជាពលរដ្ឋអំណាចបែងចែកដាច់ពីគ្នារវាងអំណាចនីតិបញ្ញត្តិអំណាចនីតិប្រតិបត្តិនិងអំណាចតុលាការទោះជារដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលរបស់ប្រទេសចែងច្បាស់យ៉ាងនេះក្តីអ្នកវិភាគនយោបាយលោកបដិទ្ធឡាមងហៃថាការអនុវត្តជាក់ស្ដែងគឺតែងតែផ្ទុយពីខ្លឹមសារនេះលោកបដិទ្ធឡាមងហៃថាការរំលោភលើការបែងចែកអំណាចរវាងអង្គទាំង3គឺអង្គនីតិប្រតិបត្តិដែលតំណាងឲ្យខាងរដ្ឋាភិបាលអង្គនីតិបញ្ញត្តិដែលតំណាងឲ្យរដ្ឋសភានិងតុលាការនេះតែងតែកើតមានជាប្រចាំនៅក្នុងរបៀបគ្រប់គ្រងប្រទេសកម្ពុជាសពថ្ងៃករណីរំលោភគោលការណ៍នៃរដ្ឋធម្មនុញ្ញនេះលោកបដិទ្ធឡាមងហៃបន្ថែមថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែងតែធ្វើឡើងតាមរយៈការថ្លែងសារជាសាធារណៈដែលយោងទៅលើរឿងក្តីតុលាការដែលរឿងទាំងនេះត្រូវតែជាសមត្ថកិច្ចតុលាការព្រោះតុលាការត្រូវតែជាស្ថាប័នឯករាជ្យករណីនឹងទៅដល់ដៃតុលាការឲ្យគេទុកឲ្យតុលាការជំនុំជម្រះក្តីទៅអ្នកក្រៅអធិជាតិគុំលោកដៃចូលគឺនឹងគឺចេះតែធ្វើអញ្ចឹងជាហូហែមកហ្នឹងក៏ដែររំលោភឬការបែងចែកអំណាចផងទៅលើដែរឯករាជ្យរបស់តុលាការអំណាចតុលាការផងប្រតិកម្មរបស់លោកបដិទ្ធឡាមងហៃធ្វើឡើងក្រោយលោកហ៊ុនសែនបានថ្លែងសារជាញឹកញាប់ជុំវិញករណីសំណុំរឿងប្រធានគណៈបក្សសង្គ្រោះជាតិលោកកំសខានិងថ្មីថ្មីចុងក្រោយនេះគឺករណីអតីតអ្នកយកព័ត៌មានអាស៊ីសេរី2រូបនៅចំពោះមុខនិស្សិតដែលរងចាំទទួលសញ្ញាបត្រនៅទីក្រុងភ្នំពេញកាលពីថ្ងៃទី11ខែធ្នូលោកហ៊ុនសែនបើកការវាយប្រហារទៅលើអតីតអ្នកយកព័ត៌មានអាស៊ីសេរីដោយសំអាងលើខ្សែវីដេអូមួយខ្សែវីដេអូនោះមិនដែលត្រូវបានតុលាការអនុញ្ញាតឲ្យប្រើប្រាស់ជាសាធារណៈទេហើយត្រូវរក្សាជាឯកសារសម្ងាត់នៅក្នុងដៃសមត្ថកិច្ចតុលាការដើម្បីឲ្យដំណើរក្តីមួយប្រកបដោយយុត្តិធម៌សម្រាប់គ្រប់ភាគីក៏ប៉ុន្តែលោកហ៊ុនសែនថាវីដេអូនោះមាននៅក្នុងដៃប្រធានអង្គភាពព័ត៌មាននិងប្រតិកម្មរហ័សគឺលោកស្វាយស៊ីថាទៅវិញលោកស្វាយស៊ីថាធ្លាប់ជារដ្ឋលេខាធិការនៃទីស្តីការគណៈរដ្ឋមន្ត្រីនិងជាស្វាមីរបស់លោកស្រីខួនសុផលដែលជាជនដៃដល់ក្នុងព្រឹត្តិការណ៍ស្រោចទឹកអាស៊ីតលើនាងតាតម៉ារីណាកាលពី20ឆ្នាំមុនបើទោះបីជាតុលាការមិនទាន់បើកសវនាការអង្គសេចក្តីជំនុំជម្រះសំណុំរឿងអតីតអ្នកយកព័ត៌មានអាស៊ីសេរីនេះក្តីក៏លោកនាយរដ្ឋមន្ត្រីហ៊ុនសែនបើកការវាយប្រហារបោកអាក្រាតជីវិតឯកជនរបស់ជនជាប់ចោតលោកហ៊ុនសែនដែលពេលនេះជាឪពុកនឹងជាជីតាដែលមានចៅស្រីជាច្រើនទៅហើយនោះថ្លែងថាលោកចង់ឲ្យគេចាក់បញ្ចាំងតាមប៉ុស្តិ៍ទូរទស្សន៍និងចង់ចាក់បង្ហាញតាមទូរស័ព្ទដៃរបស់លោកឲ្យនិស្សិតដែលរងចាំទទួលសញ្ញាបត្របានមើលថែមទៀតផងមន្ត្រីហែហោមរបស់លោកដែលមានឋានៈជារដ្ឋមន្ត្រីផងនោះសើចសប្បាយពេលដែលឮថាលោកហ៊ុនសែនចង់ចាក់វីដេអូអាហាភាសនោះជាសាធារណៈខ្ញុំចង់ថាថ្ងៃណាមួយផ្សាយតាមទូរទស្សន៍ទៅខ្ញុំមើលតែនៅក្នុងនេះនៅក្នុងអានេះតែខ្ញុំចាក់ឲ្យមើលឥឡូវព្រោះគេទៅបញ្ជូនផោះតាមមកឲ្យខ្ញុំដឹងខ្ញុំថាទេចុះមានអានឹងផងអាស៊ីសេរីមិនទាន់អាចតាក់ទងសុំការបំភ្លឺពីលោកស្វាយសីថាថាតើលោកបានខ្សែអាត់វីដេអូនោះដោយរបៀបណានៅឡើយទេស្របពេលដែលផោះតាងទាំងអស់នៅក្នុងនីតិវិធីតុលាការត្រូវតែស្ថិតនៅក្នុងដៃតុលាការនិងគ្មានបុគ្គលណាផ្សេងពីសមាជិកតុលាការអាចបញ្ចេញភ័ស្តុតាងដែលជាកម្មវត្ថុនៅក្នុងការជជែកដេញដោលគ្នានៅក្នុងតុលាការទៅទីសាធារណៈបាននោះឡើយលើកលែងតែមានការអនុញ្ញាតពីតុលាការជាងនេះទៅទៀតចំពោះសមាជិកតុលាការវិញដែលមានទាំងមន្ត្រីប៉ូលីសនិងព្រះរាជអាជ្ញាផងដែលបានរឹបអូសវត្ថុតាងនឹងរក្សាទុកភ័ស្តុតាងក្នុងដំណាក់កាលស៊ើបអង្កេតត្រូវតែទទួលខុសត្រូវនៅក្នុងការថែរក្សាការសម្ងាត់របស់ភ័ស្តុតាងទាំងនោះតាមគោលការណ៍ច្បាប់ក្នុងករណីដែលឯកសារសម្ងាត់នៃការស៊ើបអង្កេតដែលក្នុងករណីនេះប៉ះពាល់ដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់បុគ្គលនៅក្នុងរឿងក្តីនិងភាគីដែលពាក់ព័ន្ធដទៃទៀតផងនោះហើយត្រូវបែកធ្លាយជាសាធារណៈបែបនេះសមត្ថកិច្ចត្រូវតែទទួលខុសត្រូវក្នុងការស៊ើបអង្កេតនិងផ្តន្ទាទោសអ្នកដែលធ្វើឲ្យបែកធ្លាយឯកសារសម្ងាត់នេះបាទទោះជាយ៉ាងនេះក្តីអ្នកនាំពាក្យក្រសួងយុត្តិធម៌លោកចិនម៉ាលីនថាករណីនេះពិបាករកប្រភពនៃអ្នកដែលធ្វើឲ្យបែកធ្លាយខ្សែវីដេអូនេះណាស់
ដោយលោកដាក់ការពិបាករកប្រភពធ្វើឲ្យបែកធ្លាយនេះថាមកពីសម័យបច្ចេកវិទ្យាព័ត៌មានវិទ្យាទំនើបបើជាទូទៅវីដេអូដែលធ្លាយជាសាធារណៈហ្នឹងយើងពិបាកនឹងសន្និដ្ឋានពីព្រោះឥឡូវវាអត់មានអីជាសម្ងាត់ទេសារទូរស័ព្ទឆ្លងឆ្លើយនេះក៏អាចបែកជាសាធារណៈបានដែរអញ្ចឹងហ្នឹងវាពិបាកនឹងរកឋានៈទូខុសត្រូវព្រោះបច្ចេកវិទ្យាវាទំនើបហើយអ្វីគឺវាលែងជាការសម្ងាត់អស់ហើយរហូតមកដល់ពេលនេះបើទោះបីជាការបែកធ្លាយប្រភពភ័ស្តុតាងសម្ងាត់នៅក្នុងរឿងក្តីនេះធ្វើឲ្យប៉ះពាល់ដល់សុចរិតភាពស្ថាប័នសមត្ថកិច្ចប៉ូលីសនិងតុលាការនិងប៉ះពាល់ដល់សេចក្តីថ្លៃថ្នូរនិងសិទ្ធិនៃជីវភាពឯកជនរបស់មនុស្សក្នុងនោះមានទាំងក្រុមគ្រួសាររបស់ជនជាប់ចោតផងក៏ដោយក៏គ្មានចំណាត់ការណាមួយពីស្ថាប័នតុលាការឬក៏ប៉ូលីសក្នុងការស៊ើបអង្កេតករណីនេះនោះដែរជាងនេះទៅទៀតរដ្ឋធម្មនុញ្ញកម្ពុជាមាត្រា38ចែងការពារជីវិតកតញ្ញូនឹងសេចក្តីថ្លៃថ្នូររបស់ប្រជាពលរដ្ឋរដ្ឋធម្មនុញ្ញក៏ចែងការពារជនគ្រប់រូបឲ្យរួចផុតពីការសន្មតជាមុនថាមានទោសរដ្ឋធម្មនុញ្ញត្រង់មាត្រាដដែលនេះចែងទៀតថាជនជាប់ចោតណាក៏ដោយត្រូវទុកជាមនុស្សឥតទោសដរាបណាតុលាការមិនទាន់កាត់ទោសជាស្ថាពរឆ្លើយតបទៅនឹងសំណួរអាស៊ីសេរីដែលសួរថាតើការថ្លែងសាររបស់លោករដ្ឋមន្ត្រីហ៊ុនសែនដែលសន្មតថាជនណាម្នាក់មានទោសដោយតុលាការមិនទាន់សម្រេចសេចក្តីបែបនេះជាការត្រឹមត្រូវដែរឬទេក្នុងនាមជាមេដឹកនាំប្រទេសបែបនេះលោកចិនម៉ាលីនឆ្លើយថានៅក្នុងនាមជានាយករដ្ឋមន្ត្រីដែលជាប្រមុខអំណាចនីតិប្រតិបត្តិលោកហ៊ុនសែនអាចធ្វើអត្ថាធិប្បាយជុំវិញរឿងក្តីដែលកំពុងស្ថិតនៅក្នុងដែនសមត្ថកិច្ចតុលាការបានជាគោលការណ៍ច្បាប់ក្នុងនាមជាប្រមុខនីតិប្រតិបត្តិក៏អាចធ្វើការអត្ថាធិប្បាយទៅលើភស្តុតាងដែលប្រមូលបាននឹងបានពីព្រោះថាសមត្ថកិច្ចដែលប្រមូលភស្តុតាងហ្នឹងគឺស្ថិតនៅក្នុងការគ្រប់គ្រងអំណាចនីតិប្រតិបត្តិអញ្ចឹងការអត្ថាធិប្បាយនេះវាជារឿងធម្មតាទេក៏ប៉ុន្តែលោកបណ្ឌិតឡាំម៉ងហៃថាការធ្វើអត្ថាធិប្បាយទៅលើជីវភាពឯកជនដែលប៉ះពាល់ដល់សេចក្តីថ្លៃថ្នូររបស់មនុស្សជាផ្នែកមួយនៃភស្តុតាងសម្ងាត់របស់តុលាការបែបនេះសូម្បីតែនៅក្នុងតុលាការក៏គេកាត់ក្តីក្នុងសវនាការអសាធារណៈដែរដើម្បីរក្សាសេចក្តីថ្លៃថ្នូរនិងជៀសវាងការប៉ះពាល់ដល់ក្រុមគ្រួសារកូនចៅរបស់ភាគីពាក់ព័ន្ធដែលមិនបានប្រព្រឹត្តកំហុសគេមានវិធីវិធីគេគឺសម្ងាត់ពីដេញចេញអ្នកដែលទៅចូលមើលចូលស្ដាប់បាទសាធារណជនដែលមានវត្តមាននៅបន្ទប់សវនាការនឹងអានេះគឺយកត្រឹមទៅតាមនីតិវិធីច្បាប់អញ្ចឹងអត់មានណាយមកសម្លាយអីឲ្យគេដឹងជាសាធារណៈអញ្ចឹងទេបាទនៅក្នុងប្រព័ន្ធប្រជាធិបតេយ្យត្រឹមត្រូវរដ្ឋសភាមានតួនាទីកោះហៅនាយករដ្ឋមន្ត្រីមកឆ្លើយបំភ្លឺចំពោះការប្រព្រឹត្តមិនត្រឹមត្រូវដែលប៉ះពាល់ដល់សុចរិតភាពតុលាការនិងការរំលោភច្បាប់នេះក៏ប៉ុន្តែលោកបណ្ឌិតឡាំម៉ុងហៃថាសភាសពថ្ងៃជាសភាឯកបកដែលមានតែតំណាងរាស្ត្រពីគណៈបកកណ្ដាលអំណាចដែលមិនហ៊ានឬក៏គ្មានឆន្ទៈក៏ហៅលោកហ៊ុនសែនមកសួរនាំអ្វីនោះឡើយដោយទុកបណ្ដោយឲ្យមន្ត្រីរបបនេះបន្តប្រព្រឹត្តខុសឆ្គងទាំងច្បាប់ទាំងក្រមសីលធម៌ជាបន្តទៅទៀតលោកបណ្ឌិតឡាំម៉ុងហៃថានៅពេលដែលការរំលោភអំណាចកើតមានឡើងជាប្រចាំនិងដោយគ្មានអ្នកទទួលខុសត្រូវបែបនេះគឺមានតែសាធារណជនប៉ុណ្ណោះដែលជាអ្នកសម្រេចខ្ញុំបាទឈ្មោះណារ៉េតអាស៊ីសេរីប្រធានាធិបតី Washington